មានករណីបាញ់ប្រហារក្នុងផ្សារទំនើបសៀមផារាកុនរបស់ថៃកណ្ដាលទីក្រុងបាងកកបណ្ដាលឲ្យមនុស្សមួយចំនួនស្លាប់និងរងរបួសពលិថៃនៅថ្ងៃអង្គារទី3ខែតុលានេះបានចាប់ខ្លួនជនសង្ស័យម្នាក់ដែលមានអាយុ14ឆ្នាំបន្ទាប់ពីមានហេតុការណ៍បាញ់ប្រហារមួយនៅឯផ្សារទំនើបសៀមផារាកុននៅក្នុងរដ្ឋធានីបាងកកគណៈក្រមមន្ត្រីសង្គ្រោះបន្ទាន់បានដឹងថាមនុស្ស3នាក់បានស្លាប់និងជាច្រើននាក់ផ្សេងទៀតរងរបួស នេះបាយងតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ជាមួយគ្នានេះដែរសារព័ត៌មានថៃ PBSU ដោយប្អိုက်លើប្រភពពីមន្ទីរពេទ្យ Erawan Emergency Medical Center បានរាយការថាមនុស្សយ៉ាងហោចណាស់7នាក់បានរងរបួសមនុស្សរាប់រយនាក់បានរត់ចេញពីផ្សារទំនើប Siam Paragon ក្រោយឮស្នូកគ្របកំព្លើនៅក្នុងផ្សារទំនើបនេះដែលត្រូវបានបិទចរាចរណ៍ជុំជាបណ្ដោះអាសន្ន នាយករដ្ឋមន្ត្រីថៃលោកសេរដ្ឋាថាវិសិនក៏បានទទួលស្គាល់ថាមានហេតុការណ៍បាញ់ប្រហារនេះដែរដោយបញ្ជាក់ថាប៉ូលីសគ្រប់គ្រងស្ថានការណ៍បានទាំងស្រុងគណៈមានសេចក្តីរាយការណ៍ថាជនសង្ស័យអាយុ14ឆ្នាំម្នាក់ត្រូវបានចាប់ខ្លួនប៉ុន្តែមូលហេតុនៅពីក្រោយការបាញ់ប្រហារនេះគឺមិនទាន់ត្រូវបានបញ្ជាក់នៅឡើយទេគូបញ្ជាក់ថាការបាញ់ប្រហារខាងលើកើតមានឡើងតែប្រហែលថ្ងៃបន្ត មុននឹងដល់គូបមួយឆ្នាំនៃការវាយប្រហារយ៉ាងបង្ហូរឈាមមួយនៅក្នុងប្រវត្តិសាស្ត្រថៃនៅពេលដែលអតីតមន្ត្រីប៉ូលីសម្នាក់ប្រដាប់ដោយអាវុធនិងកំភ្លើងបានវាយប្រហារលើកន្លែងមើលថែខ្មែងមួយកន្លែងដោយសម្ស្លាប់មនុស្សពេញវ័យ12នាក់និងកុមារ24នាក់កាលពីឆ្នាំ2020អតីតមន្ត្រីប៉ូលីសថៃម្នាក់ក៏បានបោការបាញ់ប្រហារក្នុងផ្សារទំនើបមួយនៅក្នុងខេត្តកូរ៉ាតផងដែរដោយសម្ស្លាប់មនុស្ស29នាក់និងជាច្រើននាក់ទៀតត្រូវរបួស អន្តរបាននេះណៃដកស្រង់ចេញពីសាពតមាន fresh news